បាទជម្រាបសួរពុកម៉ែបងប្អូនបាទអឺថ្ងៃនេះមានអីទេពុកម៉ែបងប្អូនណាបាទមានតែលបងខ្ញុំនៅតែប៉ុណ្្នឹងទៀតទេចប់ការងារពុកម៉ែបងប្អូនអើយបាទប្រហែលជាមួយអាទិត្យទៀតហ្នឹងបាទបាទជាមួយអាទិត្យទៀតចប់ការងារពុកម៉ែបងប្អូនបាទឥឡូវនៅតែថ្ងៃនេះសម្រាប់អត់បានធ្វើការបាទសម្រាប់យ៉ាងយូរ10ថ្ងៃបាទ នៅប៉ុណ្ណឹងទៀតទេបាទហើយខាងនេះបាទរៀបអិតតែឡប់ឡែហើយអស់ហើយបាទហើយចំការស្លឹកគ្រៃពីរខុសគ្នាបងប្អូនអានេះស្លឹកគ្រៃខាងខាងកត់នេះគឺអឺពូជរបស់វៀតណាម តែដើមធំធំល្អល្អបាទហើយអានេះពូជខ្មែរបាទពូជស្លឹកគ្រៃខ្មែរយើង ដើមអត់សូវធំទេតែ ក្លិនវាល្អជាងអានោះបាទក្លិនឈ្ងុយជាងបាទមើលទៅពុកម៉ែបងប្អូនបាទហើយមើលពីរហ្នឹងមើលវាខុសគ្នាបាទនេះឃើញទេបាទពុកម៉ែបងប្អូនឲ្យដើមធំណាពូជរបស់វៀតណាមហ្នឹងតែយ៉ាងស្ពោតស្ពោតដើមធំល្អតែយ៉ាងស្ពោតតែអឺពូជរបស់ខ្មែរយើងនេះដើមអត់សូវធំដល់អានោះទេតែវាតាន់បាទវាមានរសជាតិឆ្ងាញ់ជាងបាទរបស់គេរបស់ខ្មែរយើងបាទ។